ផ្លូវរួងក្រំដីដែលវែងជាងគេបំផុតនៅតំបន់ស្វាយ័តទី៣ភាគនិរតីប្រទេសចិនត្រូវបានបញ្ចប់ដោយជោគជ័យកាលពីថ្ងៃសុក្រផ្លូវរួងក្រំដីជាប្រាសាទនៅទីក្រុងឆាងទូមានប្រវែង 6,600 កៅសិបប្រាំម៉ែត្រនៅកម្ពស់ 3,803.8 ពីនីវ៉ូទឹកសមុទ្រហើយផ្លូវរួងក្រំដីនេះគឺជាគម្រោងជួសជុលដ៏សំខាន់នៃផ្លូវជាតិ C 318របស់ប្រទេសចិននៅផ្នែកជួរប៉ាឡុងនីងឈឺសហការឧបត្ថម្ភដោយ ផ្លូវរួងក្រំដីជាប្រាសាទបានចាប់ផ្ដើមសាងសង់នៅថ្ងៃទី1ខែឧសភាឆ្នាំ2018ស្ថិតនៅផ្នែកផ្លូវ Z316ដែលល្បីពីក្រុមហ៊ុនត្រៃដូចជាការរអិលបាក់ដីបាក់ផ្ទាំងទឹកកកនិងទឹកកកកាត់ឡើងជាញឹកញាប់ការបញ្ចប់ផ្លូវរួងក្រំដីនេះត្រូវបានកាត់បន្ថយចម្ងាយធ្វើដំណើរពីម្ខាងនៃភ្នំជាប៉ាទៅម្ខាងទៀតចម្ងាយ15គីឡូម៉ែត្រកាត់បន្ថយពេលវេលាធ្វើដំណើររបស់ប្រជាពលរដ្ឋនិងការលើកកម្ពស់ការអភិវឌ្
កនៅត្រឹមតែ10នាទីប៉ុណ្ណោះហើយយានជំនិះដែលឆ្លងកាត់មិនចាំបាច់ប្រួយបារម្ភអំពីភ្លៀងនិងព្រិលធ្លាក់កំទេចកន្ទីការកកស្ទះចរាចរណ៍និងបញ្ហាផ្សេងៗទៀតនោះទេដោយផ្លូវ Highway នេះបានធានានៅការឆ្លងកាត់គ្រប់អាកាសធាតុផ្លូវរួមក្រោមដីនេះសម្រេចបាននូវគុណភាពប្រកបដោយសុវត្ថិភាពនិងធានាភាពងាយស្រួលក្នុងការធ្វើចរាចរណ៍ហើយនឹងដើរតួនាទីវិជ្ជមានក្នុងការលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមក្នុងតំបន់ជាពិសេសការអភិវឌ្ឍវិស័យទេសចរណ៍